បាទសូមគោរពសាគមពុកម៉ែបងប្អូនគ្នាបាទមកកាន់ Channel បាទ Yuwin K108 បាទក៏ឲ្យតម្រុយលេខឆ្នោតខ្មែរបាទប្រចាំថ្ងៃបាទថ្ងៃនេះថ្ងៃទី16បាទណាបាទថ្ងៃទី16ហើយបាទអញ្ចឹងខ្ញុំចេញពេលយប់ថ្ងៃទី15បាទអញ្ចឹងស្អែកបាទ16ណាបាទថ្ងៃទី16ខែកុម្ភៈបាទឆ្នាំ2026បាទថ្ងៃហ្នឹងអូខេដែលយើងលេខឆ្នោតខ្មែរបាទមានម៉ោង10កន្លះម៉ោង1ម៉ោង3:45ម៉ោង6និងម៉ោង7:45នាទីយប់បាទគឺលេងចំនួន5ដងឆ្នោតខ្មែរតែម្ដងបាទអញ្ចឹងណាបាទហើយយើងលេង4ប៉ុស្តិ៍បាទគឺ A B C D បាទលេខ4ប៉ុស្តិ៍ណាបាទ A B C D ហើយនេះជាលេខទូរស័ព្ទបងប្អូនពុកម៉ែបងប្អូនបានលេងនៅលើ YouTube ក្ដីបាទខលសុំលេខបងប្អូនក្ដីបើសិនជាត្រូវបាទចែកសុគន្ធបងប្អូនចាយផងបាទហូបកាទៀវបាទមួយចានពីរចានអញ្ចឹងណាកាហ្វេស្ទៀវចានអញ្ចឹងទៅបាទអរគុណបាទតាមលេខទូរស័ព្ទ2ខ្សែបាទ098 6097097ណាបាទ0889885838និង0787441036បាទប្រព័ន្ធ smart បាទអញ្ចឹងអាខាងលើនេះគឺ0ប្រព័ន្ធ097ហើយអាខាងក្រោមនេះគឺប្រព័ន្ធ smart បាទប្រព័ន្ធ smart អូខេឥឡូវយើងទៅមើលសម្រាប់ថ្ងៃទី16នេះតែម្ដងប៉ុន្តែសម្រាប់ម៉ោង10កន្លះណាបាទបាទមក10កន្លះគឺយើងមានលេខ91បាទ91បាទ831បាទ91 831តាមពិតយើងមានលេខ83មួយគ្រាប់ទៀតណាបាទ3183បាទ9183បាទ9183 831បាទ831គុណណាបាទហើយយើងអូខ្ទុំ8នេះបាយអូខ្ទុំ8ណាយើងមាន83មួយគ្រាប់ទៀតបងប្អូនបាទសេ83មួយគ្រាប់ទៀតណា9183បាទអូខេឥឡូវយើងទៅមើលម៉ោង1បាទម៉ោង1រសៀលបាទម៉ោង1រសៀលគឺយើងមានលេខ1685បាទ168គុណបាទហើយយើងអូខ្ទុំ10ណាបាទនៅម៉ោង1បាទម៉ោង1ណាបាទ1685 168គុណបាទអូខ្ទុំ10បាទសម្រាប់ម៉ោង3:45វិញបាទគឺយើងមានលេខ0609បាទ906បាទ0609បាទ906គុណបាទយើងអូខ្ទុំ0ណាបាទអូខ្ទុំ0អូខេបាទឥឡូវយើងទៅមើលម៉ោង6វិញបាទម៉ោង6ល្ងាចបាទគឺយើងមានលេខបាទ5319 315បាទ5319និង315គុណបាទយើងអូខ្ទុំ5បាទអូខ្ទុំ5ណាបាទនេះគឺម៉ោង6បាទអញ្ចឹងសម្រាប់ម៉ោងចុងក្រោយបាទសម្រាប់ម៉ោងចុងក្រោយម៉ោង7:45ទីយប់សម្រាប់ថ្ងៃទី16ដដែលបាទខែកុម្ភៈបាទឆ្នាំ2021ពុកម៉ែបងប្អូនដែលមើលវីដេអូនេះកុំភ្លេចចុចជា Subscribe ដាក់រូបបណ្ដឹងនៅចុចមេដៃឡើងលើម្នាក់មួយផងបាទសូមអរគុណបាទដើម្បីទទួលបានវីដេអូថ្មីថ្មីទទួលបានតម្រុយប្រចាំថ្ងៃបាទពេលសាខ្ញុំមកសិមរៀបអញ្ចឹងខ្ញុំត្រូវធ្វើការពេលថ្ងៃអញ្ចឹងណាបាទខ្ញុំអត់បានចេញទេពេលព្រឹកអញ្ចឹងខ្ញុំចេញពីយប់ហើយប៉ុន្តែសម្រាប់លេងនៅថ្ងៃទី16ខែកុម្ភៈបាទឆ្នាំ2021ហើយបើស្អែកអត់បានចេញទេអាហ្នឹងពុកម៉ែបងប្អូនអាចឆាតឬក៏ខលបានតាមរយៈ Facebook បាទ PWD Cambodia បាទ PWD Cambodia ពុកម៉ែបងប្អូនណាអាសូ P អាសូ W អាសូ D ដក clear មក Cambodia បាទរូបកុំព្យូទ័រហ្នឹងពុកម៉ែបងប្អូនអេតឲ្យឆាតមកណាបាទឲ្យឆាតមកបាទខ្ញុំផ្ញើលេខឲ្យតែម្ដងអូខេអរគុណច្រើនឥឡូវយើងមកមើលម៉ោង7:45ថ្ងៃនេះបាទយើងមានលេខ6336ណា6336 136គុណបាទហើយយើងអូខ្ទួងបែអូខ្ទួង6បាទអូខេបាទនេះជាតម្រុយលេខឆ្នោតខ្មែរបាទចេញថ្ងៃទី16ខែកុម្ភៈបាទឆ្នាំ2021សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទលោកស្រីនិងកញ្ញាទាំងអស់បាទដែលនិយមបាទតាមដានការតម្រុយលេខឆ្នោតខ្មែរហើយតែងតែយកតម្រុយលេខឆ្នោតបងប្អូនទៅចាក់កំសាន្តគ្រប់ជូនពរពុកម៉ែបងប្អូនទាំងគ្នាបាទសំណាងល្អហេងហេងនិងចាក់ត្រូវគ្រប់ម៉ោងតែម្ដងបាទសូមអរគុណសូមគោរពលា